ាទសូមគោរពនឹងជំរាបសួរបាទដល់ប្រជាជនអស់ដែរតែងតែតាមដានការផ្សាយអាថ្នាក់បងអាចបាទនឹងនាំអារម្មណ៍ពួកបងប្អូនមកជួបជាមួយបាទនឹងលោកលីឆាលបាទជាសិល្បករជាចាស់មួយរូបបាទតាមការសម្ដែងតាមពីការជាបាទបាទវិសតជាដើមបាទចឹងខ្ញុំនឹងនាំអារម្មណ៍បងប្អូនមកជួបជាមួយនឹងខាងក្រៅនឹងជួបទៀតបាទគាត់គាត់អសង្ឃ័យតើសុខទៅគាត់យ៉ាងណាដែរបាទចឹងសូមទៅជួបគាត់អស់ទៅខ្ញុំបាទទៅតទៅសូមជំរាបសួរបងបាទបាទបងបាទបាទជាដំបូងមកចង់ដឹងសុខទុក្ខបងបន្តិចបាទសុខសប្បាយទេបងបាទសុខសប្បាយផងដែរបាទផងដែរវាចេះតែមានជំងឺបាទបងណាមួយយើងវាអត់មុខរបររអីឲ្យវាជាប្រចាំនៅក្នុងជីវិតរបស់យើងបាទបងកាលពីមុនយើងគឺជាសិល្បៈដែលគេហៅយើងថតហៅយើងទៅសម្ដែងហៅអីដូចជាកំ្លែងដូចជាថតកុនថតអីចឹងដល់ពេលឥឡូវហ្នឹងវាទៅជាអស់មានអ្នកណាហៅទៅហើយខ្ញុំក៏អត់មានមុខរបរអីបន្តតទៅទៀតហើយមានគ្រួសារហ្នឹងលោកបាយលោកអីទៅតែពីរអ្នកខ្ញុំហ្នឹងបាទបងហើយខ្ញុំហ្នឹងក៏ជួយចុងបញ្ហាការដាក់បាយស្លបាទលាងចានលាងអីហ្នឹងគឺថានៅក្នុងសង្កាត់អាឡោខណ្ឌកបោលនេះបានតែខ្ញុំមករស់នៅស្រុកនេះតែរយៈពេលហើយជា4ឆ្នាំហើយ4ឆ្នាំហើយបាទហើយខ្ញុំអមមកទីនេះខ្ញុំអត់មានមុខរបរអីក្រៅពីលក់បាយលក់អីទៅលក់ប្រហែលជា2ខែ3ខែទីបាទបងបាទដោយថាអត់មានមុខរបរអីរកនោះចេះតែជួយរកប្រពន្ធរកអីទៅក្នុងការលក្ខណៈលក់បាយលក់សឡបាទបងបាទបាយព្រឹកបាយថ្ងៃបាយល្ងាចអញ្ចឹងទៅបាទហើយយើងចេះតែរោទៅហើយយើងជួលកន្លែងគេលក់បាទជួលកន្លែងគេទៀតបងបាទជួលកន្លែងគេទេមិនមែនផ្ទះយើងទេផ្ទះខ្ញុំនៅឯនោះនៅស្រែនៅក្នុងនោះហើយដល់ពេលអញ្ចឹងយើងមានបងប្អូនមួយចំនួនដែលបងប្អូនឃើញតាម Facebook ឃើញអីអញ្ចឹងទៅបងប្អូនក៏មកជួយហូបបាយហូបអីបាទមកជួយហូបបាយហូបអីទៅក៏មានប្រាក់កម្រៃបន្តិចបន្តួចក្នុងការលក្ខណៈដែលយើងលក់ដូរហ្នឹងគឺថាយើងមានលុយមានកាក់ធ្វើជាដើមទុនបន្តតទៅទៀតហើយបើបងប្អូនយើងថាអត់ជួយអត់អីទេអាហ្នឹងមុខរបរវាមានអីទៀតមានអីតទៀតបើអត់មានមុខរបរអីផងអត់មានខណ្ឌការអីដែលយើងសម្រាប់ចំណាយទៅលើការយើងទិញការយើងលក់យើងអីចឹងបាទបាទបើដូចមុនគេហៅថតហៅអីចឹងថតទៅខណ្ឌការបានរហូតបាទថាវិការបានរហូតដល់ឥឡូវដល់គេអត់ហៅថតយើងអត់មានថាវិការបន្តទេបាទបងបាទហើយអញ្ចឹងយើងលក់បាយលក់អីហ្នឹងបានបងប្អូនយើងក្នុងស្រុកភូមិបងប្អូនមកពីចម្ងាយបងប្អូនមកដើរទៅកំសាន្តនៅប្រសិទ្ធតែអីហ្នឹងគេឃើញខ្ញុំអញ្ចឹងគេចូលមកជួយញ៉ាំជួយហូបអីអញ្ចឹងទៅខ្ញុំក៏បានថាវិការតាមហ្នឹងយកឃើញបងមានការលក់បាយមានបងប្អូនគាត់មកហូបច្រើនទេបងណាបាទបងប្អូនយើងក្នុងស្រុកភូមិហ្នឹងគ្នាខ្លះទៅធ្វើការនៅរោងចក្រគ្នាចេញមកពីរោងចក្រអញ្ចឹងមកគ្នាមកទិញម្ហូបទិញមហាយកទៅញ៉ាំបាយនៅផ្ទះអញ្ចឹងណាបាទហើយបងប្អូនខ្លះយើងដែលថានៅក្នុងស្រុកភូមិហ្នឹងគេធ្វើស្រែធ្វើចម្ការអញ្ចឹងទៅ
គេអត់បានទៅទិញម្ហូបទិញមហានៅផ្សារគេមកទិញសឡទិញបាយទិញសឡទិញអីត្រីអាំងត្រីខ្ញុំលក់ហ្នឹងគេយកទៅហូបបាទហើយបានបងប្អូនយើងជួយទិញជួយអីចឹងណាអូនបាទបាទជួយទិញជួយហ្នឹងទៅយើងបានហៅការមួយចំនួនដើម្បីយើងយកលុយហ្នឹងទៅទិញប្រដាប់ប្រដាលក់ដូរបន្តទៀតបាទបងមានពាក្យពេចន៍អ្វីដើម្បីធ្វើការតាមផ្ញើបាទដល់បងប្អូនយកឲ្យមានការជួយគ្រប់គ្រងបាទដល់ហាងបាយរបស់បងដែរបងបាទអូខ្ញុំសូមអរគុណច្រើនដល់បងអូនដែលមកសង្ឃាខ្ញុំនៅទីនេះហើយខ្ញុំសូមអរគុណដល់បងប្អូនដែលមកជួយហូបជួយទិញមហូបមហាខ្ញុំនេះគឺខ្ញុំសូមអរគុណហើយខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនយើងដែលដើរតាមនេះគឺថាជួយចូលហូបចូលអីចឹងទៅគឺថាថវិកាខ្ញុំជាបានចឹងមកដែរហើយចឹងហើយខ្ញុំសូមអរគុណសូមថ្លែងអំណរគុណដល់បងប្អូនយើងមួយចំនួនដែលមកជួយហូបជួយអីហ្នឹងគឺថាខ្ញុំអរគុណច្រើន